រឿងឲ្យយើងសប្បាយចិត្តគឺនៅនឹងចិត្តយើងកុំព្រោះតែរឿងអ្វីមួយធ្វើឲ្យយើងអស់សង្ឃឹមក្នុងជីវិតក្មេងដកប្រលិតខ្វៀលក្របីក៏ចេះសប្បាយចិត្តបានដែររឿងសប្បាយចិត្តណាមួយក៏ឡងផុតទៅក៏នៅមានរឿងឲ្យសប្បាយចិត្តច្រើនទៀតទាំងដែលកំពុងមានតែយើងមិនបានយកចិត្តទុកដាក់ជាមួយព្រោះរវល់តែខ្វល់គិតរឿងឲ្យការទុកគ្រាន់តែរឿងបាននៅរស់ប៉ុណ្ណឹងគឺជារឿងគួរឲ្យសប្បាយណាស់ទៅហើយនៅការងារជាប្រយោជន៍ច្រើនទៀតជាពិសេសជាមួយនឹងព្រះរតនត្រ័យដែលមានគុណតម្លៃស្មើនឹងអមតៈរឿងអាក្រក់នៃអ្នកដតីក៏មិនមានអ្វីក្រៅអំពីបរមត្តធម៌ជាអកុសលចិត្តចតសឹកជាធัวពិតអត់មានអត្តាសត្វបុគ្គលណាណាទេដូច្នេះទើបអ្នកដឹងការពិតមិនខឹងស្អប់មិនចងពៀមិនខ្នន់ខ្នាញ់មិនវិវាទឆ្លោះទាស់តេងប៉ុន្តែព្រះធម្មទេសនាមានការសម្ដែងប្រាប់បញ្យលព្រោះមេត្តាករណាមានបញ្ញត្តិសត្វលោកមកជាអារម្មណ៍នឹងឯងការវង្វេងរបស់មនុស្សយើងមិនមែនត្រឹមតែជាការវង្វេងផ្លូវឬវង្វេងជឿតាមគេបោកប្រាស់នោះទេដែលសំខាន់គឺមោហៈវង្វេងក្នុងគំនិតគិតខុសទៅក្នុងអារម្មណ៍ព្រោះហេតុដូច្នេះទើបមានការប្រព្រឹត្តទុច្ចរិតកើតឡើងពំនោះសោតគឺវង្វេងការຕົកអាល័យអ្វីអ្វីក្នុងអតីតឬវង្វេងខ្វាយខ្វល់ទៅក្នុងអនាគតយើងធ្លាប់ឮពាក្យចាស់រំលឹកថាត្រូវភ្ញាក់ខ្លួនឡើងកុំវង្វេងចាញ់បោកគេដូចគ្នាដែរសម្បច្ចញ្ញៈការភ្ញាក់ខ្លួនការដឹងខ្លួនមិនវង្វេងដោយមោហៈពោលគឺមិនវង្វេងចាញ់បោកខ្លួនឯងមានសម្បច្ចញ្ញៈដឹងខ្លួនអប់រំសតិប្បដ្ឋានទើបបានដឹងការពិតដោយបរមត្ថមិនវង្វេងប្រកាន់អត្តាឡើយកាលបើមានសម្បច្ចញ្ញៈការដឹងខ្លួនរហូតដល់បានដឹងការពិតថាជីវិតនេះជាខណ្ឌហើយមិនបានប្រកាន់អត្តាតួខ្លួនដូច្នេះសេចក្តីសុខក៏បានប្រកាសឡើងជាមួយនឹងព្រះធម្មគុណដ៏អស្ចារ្យក្រៃលែងគឺមានទុក្ខមានការរលត់ទុក្ខនេះជាសច្ចញ្ញាណកុំច្រឡំថាសេចក្តីសុខនៅនឹងវត្ថុឬអ្វីអ្វីជុំវិញខ្លួននោះសុខពិតប្រកបនៅនឹងការអប់រំចិត្តអ្វីអ្វីក្នុងជីវិតរហូតមួយសង្សារវដ្តមិនមានអ្វីជាខ្លួនយើងជារបស់យើងឬជាអ្វីដែលយើងជាអ្នកសាងឡើងនោះឡើយកិលេសវតៈកម្មវតៈនិងវិបាកវតៈគឺជាធម្មជាតិអត់មានអត្តាជាសង្ខារធម៌សុទ្ធសុទ្ធជាបរមត្ថកើតឡើងបានទាល់តែមានបច្ច័យត្រឹមត្រូវមិនមានម្ចាស់អ្នកសាងព្រះពុទ្ធអង្គបរមគ្រូទ្រង់ត្រាស់សម្ដែងប្រាប់ឲ្យមានបញ្ញាឃើញលោកសូន្យចាកអត្តាដូច្នេះឯង